មានម្នាក់ដែលហាត់ប្រាណទៀងទាត់ដល់ចាស់ហើយអ្នកមិនហាត់ប្រាណគេឃើញថាអ្នកដែលហាត់ប្រាណគាត់ដើរនឹងរត់នោះណាចော့គីងនឹងវ៉ូគីងហាក់ដូចជារស់បានយូរជាងអ្នកអត់ហើយយើងហាត់ប្រាណវាចេញជាតិម្យ៉ាងដូប៉ាមីននិងអេនដូហ្វិនណាយល់ទេហើយយើងសប្បាយបាទឥឡូវខ្ញុំនិយាយពីរឿងការហាត់ប្រាណហាត់ប្រាណហ្នឹងនិយាយឲ្យទូដែរព្រោះវាវែងឆ្ងាយមួយរឿងហាត់ប្រាណច្រើនមែនតែពួកខ្ញុំមើលអាទូរទស្សន៍នេះអាទូរទស្សន៍នៅប្រទេសអង់អឯកសារពីអង់គ្លេសគេយកមកចាក់នៅ ABC ខ្ញុំមើលល្អមែនតើអីសរសៃការហាត់ប្រាណហ្នឹងគឺសំខាន់ដូចខ្ញុំនិយាយដដែលមិនមែនថាយើងមិនអាចមិនត្រូវតែទៅជីមកហាត់ប្រាណនៅផ្ទះជូតផ្ទះបូមផ្ទះជីកស្មៅនេះនោះធ្វើនេះធ្វើនោះអានេះគឺជាការហាត់ប្រាណថាគេហៅ stay active គឺថាក្រមូលរហូតអានេះអត្តន័យរបស់ខ្ញុំហ្នឹងណាគាត់ថាយើងខំធ្វើការច្រើនគាត់ថាឈាមរត់ល្អគូក្បាលក៏ល្អព្រោះឈាមរត់សពគ្រប់វាអត្តន័យហើយជាពលគាត់នៅក្នុងខ្លួននោះព្រោះវាត្រូវការរត់រត់ទៅវាចេញតាមនោមអស់ទៅញ៉ាំទឹកឲ្យច្រើនទៀតចេញអស់ទៅយល់ទេអាយើងអូដល់អត់ធ្វើការអីទេអាជាតិពលកោសិកាកោសិកាមួយមួយដូចម៉ាស៊ីនមួយអញ្ចឹងថាឡានមួយទៅចោះរាប់កោតកោសិកានេះបងខ្ញុំលើកដៃបានណាបងប្អូនដោយសារកោសិកាទាំងអស់ហ្នឹងមិនលើកទាំងសរសៃទាំងអីសរសៃក៏កោសិកាសរសៃកោសិកាសាច់ដុំកោសិកាអីហ្នឹងបានទៅរួចអាហ្នឹងតែបើប្រសិនជាកោសិកានឹងឆេះធម្មពលទៅចេញអីមិនត្រូវចេញជាតិពលស្អីក៏ដោយតែហើយដូចយើងចាក់សាំងឡានចឹងពេលសាំងហើយវាឆេះសាំងវាត្រូវចេញផ្សែងចោលលបអីលេចតែយើងប្រើប្រាស់វាទៅសំណល់អាសំណល់នឹងនៅខ្លួនយើងពេកអានេះអត្តន័យរបស់ខ្ញុំណាខ្ញុំមិនដែលមើលឃើញជាទសេពីរឿងខ្យល់ចាប់ឯសារអ្វីឡើយតែខ្ញុំការរៀនចាំទី2ខ្ញុំភ្ញាក់មកនៅ Pharmacy ខ្ញុំគេរៀនអំពី Krebs Cycle នោះលោកឈ្មោះលោកវិជាសុខាគាត់និយាយពី Cycle របស់ធម្មពលរបស់យើងខ្លួនយើងឆេះដល់ខ្ញុំមើលទៅចំបែបអ្នកខ្យល់ចាប់អ្នកចេះខ្យល់ចាប់កោខ្យល់ឯសារអាកោសិកាយើងដែលបញ្ចេញជាតិពលពីសំណល់របស់ធម្មពលនេះដែលគ្លុយកោចូលកោសិកាឆេះហើយចាញ់មកវិញណាវាទៅណាវានៅសល់នឹងឯងតែយើងញ៉ាំទឹកជ្រើយើងហាត់យើងធ្វើរវល់រហូតដូចស្វាយណាឡើងចុះឡើងចុះដើមនេះទៅហាត់ទឹកអីទៅវាចាញ់ជាតិនឹងតាមអស់ទៅព្រោះឈាមរត់តែបងប្អូនឯងធឹកបងប្អូនដែលហាត់ប្រាណបងប្អូនយើងហាត់ប្រាណមើលដើរប៉ក់លួយអត់បានការបើតែអ្នកខ្លះហាត់ប្រាណនៅតែស្លាប់ដែរទី3មិនក៏ស្លាប់ដោយសារពេលយើងហាត់ប្រាណអត់មានតាមត្រឹមត្រូវពីហាត់ប្រាណគេថាយើងលមូលសាច់ដុំអីក៏កម្រើកណាមិនថាអ្នកនិយាយពីមុនណាហាត់ប្រាណដើរក៏ដើរដើរដល់សាច់ដុំវាដើរមិនមែនដើរបង្អោសជើងទេដើរ30នាទីហ្នឹងមិនមែនដើរប៉ក់លួយបានថ្កាយឲ្យសាច់ដុំវាធ្វើការដូចយើងចំនួនដើមដេញរោនសាយណាដើរលឿនដើម្បីរោនសាយណាបងប្អូនណាដើរលឿនប្រញាប់ផ្លាច់អតិភ្លើងចាញ់ចោលណាព្រោះយើងអត់មានឡានជិះអត់មានកង់ជិះពីដើមណាអាហ្នឹងឯងបាត់ចាប់ដើរអាហ្នឹងមួយចាប់ដើរទៅគឺគឺថាបេះដូងយើងទៅដើរញាប់ដែរតែបិចចាក់បាញ់ឈាមរត់ចំកោសិកាណោះហើយដល់កោសិកាឆេះតាមពុលវាត្រូវចេញតាមទឹកនោមមកដែរវាតាមឈាមហ្នឹងមកទឹកនោមអាហ្នឹងគេហៅថាហាត់ប្រាណហើយតែយើងទៅនេះដូចថាយើងបន្ទោសអ្នកធ្វើការនៅអូហ្វីសមិនកើតប្រកបតែដងគួយហើយមុខទូរស័ព្ទលើកមកគាត់និយាយបណ្ដើរទៀតបណ្ដើរទៀតបណ្ដើរទៀតល្អដូចយើងអង្គុយកុហកទៅយូរមិនស្រួលស្ទះប្រស័យជើងហើមជើងគោះថ្នាក់មកអានឹងដូចគ្នាបែបបាត់បងប្អូនម្ល៉េះយើងត្រូវការនឹងហាត់ប្រាណថ្ងៃការហាត់ប្រាណនឹងបើខ្ញុំជម្រាបលេងបន្តិចជាងកាលណាយើងហាត់ប្រាណវាចេញជាតិម្យ៉ាងដូប៉ាមីននិងអេនដូហ្វិនយល់ទេហើយយើងសប្បាយខ្លះយើងទៅដើរមួយគ្នាយើងសប្បាយសាច់លេងដើរចុះដល់ឡើងដូចយើងបងប្អូនដើរជាមួយគេហៅដើរដើម្បីរីលុយជូនទីពេទ្យ Monash ណា Walk for Monash Children ខែ3ថ្ងៃ3បងប្អូនចាំពួកខ្ញុំដាក់ Facebook
និយាយលេងសើចរត់ចុះរត់ឡើងអស់គ្នាពេលនេះគុកបានយើងចេញជាតិសបាយ4មុខដែលខ្ញុំទៅថា4មុខនោះគឺជាតិអុកស៊ីតូសិនដូប៉ាមីនសេរ៉ូតូនិននឹងឯងតែយើងខំដើរខ្លាំងពេករត់ចុះឡើងវាជាអាដ្រេណាលីនទៀតអាដ្រេណាលីននឹងវាធ្វើឲ្យបេះដូងដើរញាប់ដើម្បីបូមឈាមឲ្យពេញខ្លួនយើងនេះយល់ទេបងប្អូនអានឹងល្អម្ល៉េះយើងមិនកោខខ្សោអត់កោខខ្សោទេតែហាត់ប្រាណច្រើនអីវិញមិនកោខខ្សោចាប់អាយើងដែលហោះហួរកម្លាំងអានឹងផ្សេងអានឹងគេរកឈឺនេះប្រើហួរកម្លាំងវាផ្សេងអានឹងវាឈឺទៅវិញនេះអ្នកដែលកោខខ្សោខ្ញុំជឿថាអ្នកនឹងសំណុកទេជឿខ្ញុំអ្នកនឹងមិនបានបញ្ចេញធម្មពលគ្រប់សាច់ដុំទេអ្នកខ្លះចេះចុកកចុកស្មាតែពោះសាច់ដុំវាអត់ប្រើសោះអ្នកអ្នកធ្វើការខ្ញុំក៏ចេះថានេះធ្វើហាត់ប្រាណទៀតទៅចាហាត់ប្រាណហើយតែឡើងលើយ៉ាងរបាយហើយទៅរុញសាច់ដុំឲ្យឃើញតិចទៅណាទៅដល់ផ្ទះទៅលើកសាច់ដុំដៃដុំអីខ្លះទៅដើរទៅដើរលឿនទៅរត់ខ្លះផងអីខ្លះទៅអានឹងបានគេហៅថាសាច់ដុំប្រាប់ពួកយើងជាកូនចៅរបស់ស្វាបើអ្នកវិទ្យាសាស្ត្រនិយាយត្រូវខ្លះគេទីទានខ្ញុំគេថាចុំនិយាយមិញមនុស្សមកពីស្វាហ្នឹងអានឹងមកធ្វើម៉េចគេអ្នកវិទ្យាសាស្ត្រគេថាមើលពូជយើងតាំងពីកោសិកាយើងតាំងពីគូក្បាលតាំងពីសេះទាំងអស់ទៅវាដូចស្វាលោកគេថាយើងពីដើមយើងស្វាទេប៉ុន្តែការវិវត្តនៅទីកន្លែងផ្សេងផ្សេងវាកែប្រែទៅជាមនុស្សទៅយល់ទេអាស្វាធំធំណាវាមែនបងប្អូនជឿខ្ញុំឥឡូវកូនភ្លោះបងប្អូនកូនភ្លោះមកយកមួយទៅឲ្យទៅនៅមួយស្វាមួយឲ្យទៅនៅជាមួយអ្នកគេចេះដឹងបំខុសគ្នាឡើយឥឡូវមួយនៅចកាមួយនៅទៅរៀនសាលាសុវណ្ណចាំដល់កូនភ្លោះទាំងពីរនោះភ្លោះពោះបេះបិទគេ identical twin ណាបងប្អូនអាយុ20ប្លាយអីមកជួបគ្នាមើលបំខុសគ្នាស្អាតមកដូចគ្នាពុំដូចគ្នាប៉ុន្តែពុំខាងក្រៅអាថា environmental factor ពីអង់គ្លេសអាខាងក្រៅវាកែប្រែមនុស្សបងប្អូនកូនកើតមកឆ្លាតណាស់ដោយសារវាកើតមកវាបញ្ញាខួរក្បាលវាចលមកតែបើយើងមិនបង្រៀនវាអាខាងក្រៅនេះមិនឲ្យទៅសាលាទៅអីទោះជាឆ្លាតមកពីកំណើតក៏ដោយក៏អត់បានកើតដែរនៅតែល្ងងដូចតែគ្នាដែរយល់ទេបងប្អូននៅតែល្ងងណាបើអត់ដៃរៀនអក្សរ ABC មិនមើលសោះដែរតែកូនភ្លូមួយទៀតឲ្យទៅសាលាអីមើលចេញមកធ្វើជារដ្ឋមន្ត្រីមកពីនោះខុសគ្នាស្លាអានេះសំខាន់ណាស់ដូចការហាត់ប្រាណបែបបិទជាមួយជំនាញចាស់ស្វាជាមួយយើងទៅចោះណាថាយើងពីដើមដូចស្វាទៅចោះរត់អូដេញសាយរត់ចលួញត្រីក៏ហ្នឹងអត់តន់ចេះប្រើសតូយើងមិនត្រូវថាជើចលួញចុកចិត្តអសេស្ដាយទួយសួយសួយបុករត់ត្រីតែបានបានក៏តាមយថាកម្មហ្នឹងអញ្ចឹងចាំថាយើងត្រូវគិតកន្លែងអីសរសៃហ្នឹងចឹងមិនថាយើងខ្ញុំនិយាយកាត់នេះខ្លីៗហាត់ប្រាណមកយើងបានមកព្រឹកកន្លះម៉ោងនេះកន្លះម៉ោងកាន់ល្អទៀតដើម្បីឲ្យកោសិកាយើងស្រួលហើយវាតំណាក់តរខ្ញុំចង់និយាយច្រើនពីគូក្បាលតាក់តងនឹងហាត់ប្រាណខ្ញុំកាត់ទៅចោះយប់នេះព្រោះវាម៉ោង11ជាងណាវានិយាយពីអង្គពីពេទ្យបងខ្ញុំចង់ប្រើស្រួលគេ hypocampus hypothalamus អីស្អីតាក់តងច្រើនណាពីតំណាក់មកគូក្បាលហ្នឹងណាបងខ្ញុំទុកចោលម្ដងចាំថ្ងៃក្រោយខ្ញុំពន្យល់ឲ្យយល់សកម្មភាពនៃគូក្បាលនឹងការហាត់ប្រាណណាបងប្អូនណាអានឹងជារឿងមួយទៅចោះបាទទុកថ្ងៃក្រោយម្ល៉េះក្នុងការហាត់ប្រាណគេហាក់ដូចគេថាយើងដើរហើយរត់ទៀតគេគិតទៅគេប្រៀបធៀបណាមានម្នាក់ដែលហាត់ប្រាណទៀងទាត់ដល់ចាស់ហើយអ្នកមិនហាត់ប្រាណគេឃើញថាអ្នកដែលហាត់ប្រាណគាត់ដើរនឹងរត់ណាចុកគេនឹងវកគេហាក់ដូចជារស់បានយូរជាងអ្នកអត់ណាយល់ទេបងប្អូនយល់ថានិយាយលេងទៅចោះថារស់រយអាយុថា5 6ឆ្នាំជាងអ្នកនោះទៅតែស្លាប់អាយុ90អ្នកហាត់ប្រាណអ្នកអត់ហាត់ប្រាណអាយុ75អីចឹងណាមួយអ្នកហែកទឹកក៏ដូចគ្នាទៀតហើយខ្ញុំបញ្យល់មូលហេតុនេះមិនរស់បានយូរខ្ញុំនិយាយទៀតលើកលែងតែយើងពុំណាពុំហ្នឹងអាហ្នឹងសំតាប់ពាក្យខ្ញុំ
កុំបន្ទោសខ្ញុំថាអូហាត់ប្រាណនឹងយុវវ័យមែនបើយើងពុំណាពុំនឹងយើងកើតមកវាពួកយើងចឹងតែយើងកើតមកខ្លះមានប្រព័ន្ធការរូបប្រព័ន្ធការយើងខ្សោយក៏ប្រហែលដែរណាហែលទឹកគឺថាសាច់ដុំអីប្រើទាំងអស់ដើរយើងសាច់ដុំជើងច្រើនជាងស្មាដើរចុះឡើងសាច់ដុំក៏ដើរនេះរត់គឺភាគជើងដើរចឹងទាំងអស់ដែរតែរត់បើហែលទឹកសាច់ដុំទាំងអស់ដើរមកហត់ទាំងសួតទៀតហត់ទាំងអីនោះអានឹងឯងកាន់តែរស់បានយូរជាងអ្នកនេះទៀតគេប្រៀបធៀបណាអ្នកមិនហាត់ប្រាណជាមួយអ្នកហាត់ប្រាណហែលទឹកអ្នកហែលទឹកច្រើនអ្នកនោះរស់បានយូរកាន់តែរស់បានយូរជាងអ្នកដើរនិងរត់ទៅទៀតតែប៉ះហើយខ្ញុំនិយាយលេងទៅចឹងថាអ្នកដើរនិងអ្នករត់ jogging រត់មិនលឿនទេណាថារស់បានថា5ឆ្នាំកំភៈអ្នកអត់ដល់អ្នកហាត់ទឹកនេះបាត់10ឆ្នាំកំភៈទៅអ្នកអត់ហាត់ប្រាណមកណាហើយជីកកង់ទៅទៀតកាន់តែទៀតពោះកង់ដៃជើងទៅមិនមែនជីកកង់ប៉ល្មើយណាដល់មើលសង្សារដល់មើលព្រៃមើលអីទាំងផ្សេងអាជីកជីកកង់នេះប៉ុណ្ណឹងបងប្អូនអានឹងក៏បុបដៃជើងទៅអានឹងក៏បានយូរទៀតកាន់តែយូរទៀតហើយមួយទៀតដែលយូរកាន់តែយូរជាងគេទៀតគឺលេងកីឡាតបបាល់ទៅចោះបាល់តបលេងស្រុកយើងថាសកើណាលេងបងប្អូនរត់អស់អូតបទីតបតាំងគិចគេ coordination គេហៅថាខ្មែរយើងដឹងថាពាក្យអីគឺថាយើងបើថាដួលមិនងាយដួលទេព្រោះយើងដូចថាយូរតែអាគុកបាយយើងវា program លឿនដូចឆ្វាយហ្នឹងយើងតលាក់វាបោះមិនក៏វាអត់នេះដែរវាកម្លាច់ខ្លួនវាតន់ណាអា reflex បើខ្មែរយើងមិនដឹងហៅអីខ្ញុំមិនដឹងដាក់ពាក្យបងប្អូនចេះជួយប្រាប់ខ្ញុំផងណា reflex គឺលឿនទៅពុបត្រឡប់ពុបយើងយ៉ាងណែអ្នកហាត់តាន់តបបាល់ឃើញតែពុតតបបាល់លឿនណាបងប្អូនល្មឿនបាល់ល្មឿនអីលឿនណាបងប្អូនដឹងល្មឿនប្រមាណណាចំយើងមិនសុំសុបកាច់លើចំក្បាលសឡប់លើម្ល៉េះពួកនឹងលះលឿនណាស់ហើយលះវាមិនងាយដួលហើយដួលអីក៏ប៉ុន្តែវាចូល reflect មនុស្សយើងចាខ្ញុំប្រាប់ពាក្យម្នាក់សោម adaptation យើងធ្វើអីមួយក៏យើងធ្វើមកចាត់យើងប្រកែនឹងមកបងប្អូនណាហាត់ប្រាណចឹងដែរបើក្មេងនឹងចេះឲ្យវាទៅលេងដល់ឡើងពេលចេញពីសាលានាំវាទៅកន្លែងលេងសួនច្បារទៅឡើងដើមឈើទៅឡើងអា monkey bar អីណាក្មេងនឹងគឺថាមិនងាយដួលមិនងាយអីទៀតហើយគឺថាសុខភាពល្អណាព្រោះគូក្បាលនេះទេវាអណ្ដាតមនុស្សយើងដូចខ្មែរយើងនិយាយក៏ត្រូវដែរថាអសីបើនៅក្មេងអសីខ្ចីវាសួរពុតទេអសីចាស់ពុតបាក់ដីឥតដូចគ្នាវានៅពេលកេះមកធ្វើរូបរាងអីបានចំបាននេះរូបតែទុកយូរហើយឡើងរឹងហើយមកធ្វើពុតអត់ចិត្តបាត់កើតទេដូចគ្នាមនុស្សយើងណាអ្នកណាទីកំប្រានេះថាយើងខ្លះចាស់ហើយនៅតែមានកម្លាំងនៅអីគាត់ចុះតានេះ90នៅមឹងម៉េះទៅនេះណាតាមពិតគាត់ទេតែធួរគាត់បានអាយុ90អាយុវែងដូចខ្ញុំនិយាយពីរឿងហាត់ប្រាណគាត់លវលនិយាយពីឪពុកមីខ្ញុំផ្ទាល់គាត់ពី96នឹងស្លាប់នៅស្រុកនេះគាត់នៅផ្ទះមួយដែលជួយមើលឃ្លាំងឪពុកខ្ញុំគាត់ជាមីរបស់ឪពុកខ្ញុំខ្ញុំដូចជាហ្នឹងគាត់មើលមែនតើ90ផ្លាយគាត់គេងធម្មតាក៏សម្រាកក៏ធ្វើនេះអត់សម្រាកថ្ងៃថ្ងៃគាត់ដាំខ្លួនឯងអីខ្លួនឯងប៉ុន្តែម្ដាយខ្ញុំក៏មានអីយកជីកកង់ជួយគាត់ប៉ុន្តែគាត់ធ្វើនេះក៏ពុះអស់ក៏អត់សម្រាកដែរហើយគាត់ញ៉ាំស្រាដែរគឺគាត់ញ៉ាំស្រាថ្នាំរបស់គាត់ក៏យកផ្សិតអីមកស្រុកចិននេះរឹងហ្នឹងក៏ធាំប៉ុន្តែគាត់ញ៉ាំទីហើយគាត់ជួយចិត្តញ៉ាំត្រីគាត់ចំត្រីចំហុយគាត់អាត្រីឆ្អឹងច្រើនខាងអីហ្នឹងស្រុកយើងក៏8ហ្នឹងដែរត្រីនឹងឆ្ងាញ់សាច់ទន់ណាល្អគាត់ជួយចិត្តត្រីហ្នឹងដែរតែមានត្រីតិចគាត់ត្រីហ្នឹងគេនឹងត្រីអីភ្លេចមកហើយត្រីតែចំហុយវាឆ្អឹងច្រើនណាត្រីហ្នឹងច្រើនច្រើនវាឆ្ងាញ់គាត់រវាន់យូរហើយនៅសុខសេរផងហើយមួយទៀតអ្នកលេងเทนนิสវិញ
កាន់តែលឿនទេបងប្អូនឃើញលក្ខវ័យទីនេះទេនេះល្បឿនវាមកបាល់វារត់ទៅណាប្រមាណគីឡូបងប្អូនគេដាក់នៅទីទូរទស្សន៍ឲ្យយើងឃើញកម្លាំងប្រមាណម៉ៃកលិកម៉ាំប្រមាណគីឡូម៉ៃក្នុង1ម៉ោងណាវ៉ាពួកនឹងវឹកអូឈឹកឈឹកអានឹងសុខភាពពួកវាល្អហើយវាអត់ធាត់ទេឃើញទេពីស៊ីខ្លាញ់អស់ហើយនៅតែសាច់ដុំណាឃើញទេអាពួកនេះមួយលេង tennis នេះមួយ badminton យើងវាយសៃសំញើក៏ល្អនេះរត់ចុះរត់ឡើងល្អបងប្អូនអានឹងគឺជាការហាត់ប្រយុទ្ធបានកាន់យូរទៀតហើយអាយុកាន់យូរហើយតែ reflect មិនងាយដួលទៀតចាស់ទេនឹងយកដួលហ្នឹងបាក់ចឹងយើងឆាប់ទៅប្រពន្ធមិនងាយទេណាបងប្អូនជួយយើងប្រោះជើងផងអីមិនងាយគ្រោះថោះគ្រេចទេណាដោយសារអីដោយសារយកអាគូក្បាលនេះវា program ពីក្មេងមកចូលឡើងដើមឈើឡើងនេះឡើងនោះរត់ដូចស្វាណាហែលទឹកហែលអីណានេះបងប្អូននឹងអានឹងដែលធ្វើឲ្យខ្លួនយើងវាមាន program គូក្បាលយើងដូចជាម៉ាស៊ីនមួយដូចជា computer តែយើង program នេះអីទេតែយើងដាក់អីច្រើនណាស់កាន់ល្អណាស់មិនងាយភ្លេចទៀតតែយើងប្រើវាណាស់កាន់ល្អណាស់គូក្បាលយើងមនុស្សយើងសាច់ដុំនេះប្រើណាស់ល្អណាស់ឆ្អឹងយើងប្រើល្អមិនប្រើទេថាខ្លួនយើងត្រឹមទម្ងន់50គីឡូទូលីបាល់ស្រូវ50គីឡូវាមិនអញ្ចឹងណាផ្សេងណានេះគេនិយាយពីរឿងថាការប្រើប្រាស់ឲ្យមានគុណភាពណាគុណភាពហ្នឹងសំខាន់ណាលេងសៃរត់ចុះរត់ឡើងអាធេនឹងរត់អូដល់ឡាអោបងប្អូនលេងពេញប៉ុងណាបុបបុបពូពូនឹងហារីហ្វ្លិចវាលឿនណាបងប្អូនមិនបើវាដួលវិញងាយបាក់ដៃបាក់ជើងណាព្រោះវាទប់ទន់អ្នកទាត់បាល់វិញមិនងាយណាបងប្អូនបងប្អូនជឿខ្ញុំបើក្មេងក្មេងកូនយើងសាទៅលេងផាកទៅលេងអីវាចេះរត់ចុះរត់ឡើងឡើងដើមឈើឡើងអីក្មេងនឹងមិនងាយដួលងាយបាក់ដៃបាក់ជើងក្មេងដែលបាក់ដៃបាក់ជើងងាយពួកនឹងវាត្រឡប់យើងវាតម្រឹះកូនយើងវាអត់ដែរបើគុកបានមានប្រូក្រាមណាតែការពារណាពេលមានអសន្នមកអាស្រ័យក៏អត់មានដែរវាស្រួលពេលអត់មានស្រ័យអាស្រ័យនឹងជួយការពារកុំឲ្យគ្រោះថ្នាក់មិនចឹងក្លាស៊ីយើងតាំងពីអស់មកហើយតាំងពីចំនួនរាប់ពាន់ឆ្នាំមុនមកហើយសត្វអញ្ចឹងណាខ្ញុំចូលចិត្តមើលសឹងរាល់យុគមើលអាសត្វណាវាអាណិតដែរនិយាយតែនឹងខែមួយជីវិតពីដើមនិយាយពីរឿងអពុអាស៊ីប្រាអាសត្វសេះម្យ៉ាងនៅអាហ្វ្រិកាណាវាមានគូសខ្លួនវាដូចនេះណាស្ត្រាតឡើងកៅអីកូនគូនោះអានោះជួនឯងវាសាហាវវាប្រឆាំងជាមួយអាខ្លាដែរណាអាខ្លាណាខ្លាមកស៊ីកូនវានោះវាតត់ផងវានេះផងនោះផងវាណាជួនឯងឈ្នះហ្នឹងតាបើជួនឯងចាញ់វាដែរជួនឯងអាខ្លាតើវាគ្នា3 4នាក់វាចេះពត់ណាណាវាដាក់អមស្កាទៅងប់បណ្ដោះខ្ញុំអាណិតមើលម្ដងអាណិតវាប៉ុន្តែគេថានេះជីវិតរបស់សត្វយើងក៏ដូចគេដែរប៉ុន្តែយើងឆ្លាតយើងកែកែប្រែណាកែប្រែតែយើងកុំភ្លេចទៅមានទម្លាប់កៅជីវិតធម្មជាតិរបស់យើងកែថាច្បាប់ធម្មជាតិរបស់យើងច្បាប់ធម្មជាតិមិនថាឲ្យក្មេងវាត្រូវឡើងដើមឈើលេងលេងទៅវាត្រូវជីកតោងជីកតោងទៅវានេះទៅវាហាលទឹកវិញអូវាដឹងទាំងអស់ហ្នឹងដើម្បីអីដើម្បីចាស់ទៅវាកាន់តែល្អទៅវិញសុខភាពផងអីផងគូបាលរៀនកបកែក្មេងក្មេងដែលរៀនបកែសុខនេះមែនណាវាលេងកីឡាច្រើនវាលេងភ្លេងច្រើនណាស់បងប្អូនហើយវាទៅធ្វើការទៀតខ្ញុំច្បាស់ហ្មងទៅធ្វើការ McDonald's KFC ទៀតហើយវាចង់បញ្ចប់វាលេខ1ក្នុងសាលាមកពេលប្រឡងចប់ថ្នាក់ទី2ណាវាសិតតែបានមេដៃមេអីពួកហ្នឹងអត់តនីអ្នកណាដែលលវលណាស់កាន់តែមានពេលណាស់ជឿអ្នកដែលមិនលវលតែធ្វើការសម្រេចអ្នកលវលណាស់ស្អីក៏ធ្វើបានពួកគេរៀបចំពេលវេលាគេស្មុតនឹងស្មុតខៃមកអត់មានខាតមួយនាទីទេយល់ទេអាហ្នឹងអ្នកហ្នឹងល្អទៅវិញមកដល់អា coordination ខ្មែរយើងនឹងថាម៉េចគេថាអាការធ្វើនេះទៅលាហូនមិនមែនថាយើងលាហូននេះស្អីអីណាគាត់តែមិនដល់ឲ្យកូនមិនដែលឲ្យកូនចិត្តបន្លែមើលសាកមើលបើគេយើងចិត្តបន្លែអត់អី
កូនចាំជួយមុតដៃអើយម៉ែយំមុតដៃអូជួយបងអត់ដើរអត់អីបានសាច់ចឹងដើរតិចអូយចុកជើងម៉ែអរិលើកពោះបីអានេះចប់បណ្ដោយអាហ្នឹងគឺបញ្ហាយើងត្រូវកុំភ្លេចធម្មជាតិជីវិតធម្មជាតិជាមនុស្សជាសត្វយើងជាសត្វដូចគេបែបបាត់ប៉ុន្តែយើងខួរក្បាលធំជាងគេយើងចេះតែបង្កើតអ្វីមួយល្អយើងទុកកុំភ្លេច mobile phone នេះល្អណាស់បងប្អូនមកចេះប្រើនេះគេហៅថា information highway ពាក្យវាគេថាអានេះគឺជាស្អីណាស់ថាដូចខ្ញុំធ្វើការមួយថ្ងៃនេះមួយកន្លែងគេថាល្អព្រឹកមើលលោអូស្អីខ្ញុំលើច្រើនខ្ញុំប្រាប់ត្រង់ខ្ញុំមើលមានស្អីមកបាត់ហើយមកទាំង service អីណាអា messenger ខ្ញុំមកចាំមាន8បាត់ហើយមិនទាន់មើលនេះ8ទៅជួបគ្នាអីណាស្អែកស្អីអាហ្នឹងគឺនេះយើងធ្វើការមួយពីដើមយើងមានទូរស័ព្ទណាអត់ទេតើណាត់គ្នាប្រហែលថ្ងៃមុនទៅជួបគ្នាឬក៏ទូរស័ព្ទពីដើមតែឥឡូវអានេះលឿនណាស់នេះគឺភ្នែកទឹបអីប៉ុន្តែយើងត្រូវប្រើវាក៏បើវាប្រើយើងតើវាប្រើយើងយើងចប់ហើយប្រើយើងចប់ហើយកូនខ្វែងថាអត់ទាំងចេញពីផ្ទះរួចអត់មកខ្លាចគេហ្មងនោះក៏ហូចខាងមកសុំការងារដូចសុំអីឪពុកមកសុំការងារឲ្យកូនស្រីរៀនខាងគេហៅ lab labខ្ញុំថាងាប់ហើយវាខ្មាស់គេវាអូវាគឺវាឆាយអត់ហ៊ានចេញពីផ្ទះងាប់អាកំហុសខ្លួនយើងប្រាប់គាត់ត្រង់ត្រង់ឥឡូវគាត់ថាថាមិនជួយកូនខ្ញុំមកអត់ទៅដល់អីលមកជួបខ្ញុំឲ្យកូនមកខ្ញុំបរៀនវាខ្ញុំច្រើនខ្ញុំបរៀនមកបរៀនឲ្យយោបល់ចុះឡើងលើខ្លះធ្វើដុកទ័រខ្លះធ្វើពេទ្យខាង specialist ខាងថ្មីខាងអីអមរៈដោយសារឲ្យយោបល់នេះពួកពុកម្ដាយគាត់អត់បានរៀនសោះគាត់យល់ហើយកូនក្មេងស្រុកនេះអានេះមកចេះរាំងឃើញរៀនអីរៀននៅលើមុខកុំព្យូទ័រលេងហ្គេមលេងអត់ដឹងទេអត់ដឹងហ្មងចុងមិនចប់លោកគូឆ្លងមករៀនអត់ទៅណារួចទៅបញ្ចប់ម្ដាយឃើញតែយំអត់ទៅរួចចាស់ប្រពន្ធណៃបាច់បាក់គ្នាទៀតកាន់តែចប់ទៀតអាពុកមិនរវល់ម្ដាយខំទួលបរំពេកអាហ្នឹងដោយសារតែយើងអត់មានទូមាននេះជាកំហុសពុកម្ដាយទៀតហើយខ្ញុំនិយាយត្រង់ណាចា coordination សំខាន់ណារូបអានយូរហ្មងហើយមិនងាយដួលទៀតហើយគូក្បាលយើងលះរូតស្អីក៏លះរូតអស់ survival skill អាហ្នឹងបញ្ចប់រឿងឯហាត់ប្រាណទៅចាស់ខ្ញុំអត់ចង់និយាយច្រើនទៀតព្រោះហាត់ប្រាណច្រើនពេកបងប្អូនអាចមើលសភៅខ្លួនឯងក៏បានដែរតែមកបែបបញ្ចប់ត្រឹមនោះហើយមើលសំណួរទៅនឹងបងប្អូនណាមើលសំណួរចាំខ្ញុំនឹងដាក់អីខ្លះមកខ្ញុំមើលមកខ្ញុំមើលខ្លួនខ្ញុំតែខ្ញុំដាក់សំណួរអីខ្លះប្រធានបទថ្ងៃនេះប៉ណ្ណឹងខ្ញុំចាប់ចង់មកមិនតន់បាទជុំមកត្រប់ចិត្តកន្លះបាទខ្ញុំមើលមកផ្លេតទេកុំអន់ចង់នេះបើអាទិត្យក្រោយមានសំណួរអីផ្សេងទៀតខ្ញុំមើលមកខ្ញុំមើលប្រធានបទដែលខ្ញុំដាក់ឲ្យបងប្អូននេះមានអីខ្លះអឺជុំមានអីខ្លះការហាត់ប្រាណអមេសិនខ្ញុំនិយាយហើយបន្តិចអាតាមចាក់ទុកអាទិត្យក្រោយចុះខ្ញុំនិយាយពីអូសាំពីគុណសម្បត្តិវាយ៉ាងម៉េចខ្លះណាល្អណាប៉ុន្តែការខ្លាញ់ខ្លាញ់ខ្ញុំនិយាយមួយម៉ាត់ទៅចុះឥឡូវនេះពិភពលោកព្រួយ ABC ទៅចេញរត់ខ្ញុំចង់ចាក់ដាក់ Facebook ប៉ុន្តែធំពេក Share គេតាមដានមកអាតាមចាក់នៅពលបីពិភពលោកពេកអ្នកទឹកនោមបែបអត់មានតាមចាក់អ្នកទឹកនោមបែបអត់មានតាមចាក់បងគេមកអតិចំណាមឆេនដឹងហើយអ្នកណាក៏ដោយមកចង់ខឹងខ្ញុំមិនដំងពួកគេចូលទៅចាក់ស្អុយស្រក់គីឡូគេចង់រៀងស្អាតនោះនារីនារីជាពិសេសណោះហើយយើងអ្នកអ្នកទៅមកអត់អីមានចាក់ពួកមកតិចចាក់តែមកមជុលអត់មានទេប៉ុន្តែខ្លាញ់ខ្លាយបងប្អូនខ្ញុំព្រួយបារម្ភទៅស្រុកយើងស្រុកអីព្រោះឥឡូវខ្លាញ់ខ្លាយជឿថាចេញពីអូស្ត្រាលីចេញទៅលោកគឺគេអ្នកតាមដានទៅរកឃើញកន្លែងខ្លាញ់ខ្លាយទៀតនៅប្រទេសខ្លះខ្លះអានេះខ្ញុំមិនតន់និយាយណាតាំងទុកអាទិត្យក្រោយចុះបើយើងចេះតែថ្នមកូននៅផ្ទះណាបងប្អូនធ្វើបាបកូននេះខ្ញុំនិយាយមួយម៉ាត់ទៀតដដែលទៀតធ្វើបាបកូនហ្មងកូនអត់យល់លកាលម្បាក់អត់យល់ស្គាល់
វិន័យវិអីទេបើទៅឆាលចេះគេបង្រៀនវិន័យថាពេលគេងគេពេលញ៉ាំញ៉ាំអត់មានញ៉ៃញ៉ៃកុំទៅវាយគេតដើមហ្នឹងគេបង្រៀនភ្លាមហ្នឹងអាហ្នឹងឯងធ្វើឲ្យក្មេងអស់ហ្នឹងមានការជោគជ័យក្នុងជីវិតអ្នកដែលកូនដែលនៅឆាលគេដែលឲ្យគេមើលណាមិនមែនមើលនៅតាមផ្ទះណាណាគេឲ្យឲ្យ iPad ទៅណាឯងមើលអីមើលទៅអញរវល់អញទៅដាំស្លអីទៅនៅកន្លែងឆាលគេគេបង្រៀនមកគេបង្រៀនដូចយើងចំនួនដើមកាលខ្ញុំនៅក្មេងមានអីឆាលគេបបួលគ្នាតែចេញសាលាទៅឲ្យទៅស្ទឹងអីតោះទៅលោតទឹកហក់ទឹកតកេះអីដែរឥតធ្វើនេះធ្វើនោះណាឬក៏ទៅព្រៃទៅរោផ្លែព្រីងផ្លែអីញ៉ាំហ្នឹងខុសគ្នាទៅជីកដំឡូងទៀនដំឡូងជ្រូកអីណាអាហ្នឹងរឿងផ្សេងអាហ្នឹងគឺល្អទៅវិញហ្នឹងគឺការពិតជីវិតដើម្បីរស់គេហៅ survival skill ដើម្បីថ្ងៃណាមួយមានបញ្ហាគេរស់បានដូចពតពតមកយើងដឹងរបៀបបងរោគគេហៅថាតប៉ាំងព្រិចក៏បានណាទៅចូលស្័យសឹកសឡាក់សឹកស្មាច់ក៏យ៉ាំបានអីក៏យ៉ាំបានតែប៉ុណ្្នឹងណាអាហ្នឹងឯងសំខាន់ណាបងប្អូនសំខាន់បំផុតអាកន្លែងហ្នឹងតែបើយើងអោបកសោបកូនស្រឡាញ់កូនថាណិតកូនយើងកុំឲ្យវាប្របាក់អាហ្នឹងខុសស្រឡះអាហ្នឹងផ្ទុយពីច្បាប់ធម្មជាតិហើយធម្មជាតិបង្កើតយើងឲ្យយើងបង្រៀនកូនឲ្យចេះទាំងអស់ដូចថាស្លឹកឈើមិនជុះឆ្ងាយពីគល់មានន័យថាយើងត្រូវបង្រៀនអ្វីដែលយើងជួបប្រទះវេទនាអីដោយសត្វចាបសត្វគោសត្វជាមទាំងអស់ទាំងអស់គ្នាវាបង្រៀនណាគេថាបើអត់វាគឺចប់ហើយតែវាធំទីទៅគេយកទៅធ្វើគោគោវានៅចេះតែរោស្មៅទីខ្លួនវាចំពោះចាបវាដើររោសត្វតែធំតិចវាចេះរោតកៅរោក្របស្រូវញ៉ាំខ្លួនវាហើយយើងអត់ទេធំអង្គុយតុកម្ដងកូនស្រឡាញ់កូនបាយដល់មាត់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 ស្អីក៏ដល់មាត់មនេះមិនចេះសម្អាតផ្ទះមិនចេះបាក់ជូតដល់ថ្ងៃក្រោយយើងអត់នៅទៅមិនបង្រៀនកូនឲ្យចេះស្ទូចត្រីកុំឲ្យចេះឲ្យតែត្រីញ៉ាំចប់ខ្ញុំនិយាយដដែលដែររាល់អាទិត្យព្រោះខ្ញុំជួបប្រទះសឹងតែរាល់ថ្ងៃអូកូនខ្ញុំអត់ធាត់អត់ធំយ៉ាងចុះបើលេងហិចតែមកឲ្យចង់ទឹកក្រូចឲ្យទឹកក្រូចឲ្យចង់ McDonald's ឲ្យមកមិនគេឃ្លានទឹកទឹកដោះគោដាក់តែមួយកែវទៅវាចែកបាត់ហើយកូននឹងកំប្រឹងស្លាំងស្លាំងអានេះអ្នកណាកំហុសមិនដែរឪពុកទេយើងធ្វើបាបវាទេយើងថាយើងស្រឡាញ់កូនយើងមិនធ្វើបាបកូនទៅវិញទេអញ្ចឹងបានខ្ញុំចង់និយាយបន្តិចទៅចុះបង្រៀនឲ្យបងប្អូនយល់ដល់ដែរពុះសំខាន់ណាស់សង្គមរបស់មនុស្សបើយើងមិនយល់ទេបញ្ហារបស់គ្រួសារមួយជីវិតណាបងប្អូនតែកូនធំតិចវាតម្រើពេកណាហើយយើងរវល់ពេកអត់បានចិត្តដិតមួយវៀនវាទៅជាខ្លាចទៅជាក្មេងអាក្រក់ដោយសារតែជួបមិត្តភ័ក្តិអាក្រក់នេះយើងស្រឡាញ់វាប៉ុន្តែយើងឲ្យវាចង់បានឲ្យចង់បានលុយឲ្យប៉ុន្តែយើងមិនបានបរិញ្ញាបត្រលុយមិនមែនមកងាយណាបើថារកបានមួយរៀលយើងចាយ30សេនទុក30សេនសម30សេនធ្វើបុណ្យអានឹងគេបរិញ្ញាបត្រអញ្ចឹងសម្ងៃណាបើបាន10ដុល្លារ3ដុល្លារសម4ដុល្លារសម3ដុល្លារធ្វើបុណ្យ3ដុល្លារចាយអានឹងបានការត្រឹមត្រូវបាទដូចយើងកាឌីឬក៏សត្វសមោគឺថាគេវាទុកស្តុកវាពេលខែភ្លៀងអាហ្នឹងយើងត្រូវគួតយើងគឺជាសត្វដូចគេឯងដែរអាហ្នឹងឯងតែត្រូវតែយើងអត់ឲ្យកូនចេះដឹងអីអាហ្នឹងធ្វើបាបកូនហ្នឹងឯងក្រោយទៅធ្វើការក៏គេដេញចេញមិនបានមកគេដេញចេញព្រោះទៅអត់ចេះនិយាយស្ដីអត់ចេះធ្វើនេះធ្វើនោះគាត់តែគេឲ្យជួយនេះគាត់ធ្វើមិនកើតណាអាហ្នឹងយ៉ាប់បណ្ដោយទៅដល់ញ៉ាំបាយទៅຕົកស្រាប់ຕົកអីសម្រាប់ចោលពេញផ្ទះដែរព្រោះពុកម្ដាយធ្វើឲ្យរហូតម្ដាយលៀងចានឲ្យណាអូពួកគេគេមិនសប្បាយចិត្តណាគេប្រតិកាយតែឲ្យសុំធ្វើ
ការចេញដំណើរទៅយ៉ាងស្រួលណាបាទម្ល៉េះប្រព័ន្ធការពារអាចប្រឆាំងគេបង្រៀនសម្ងាត់ការវិទ្យាសាស្ត្របរិបគេឲ្យបង្រៀនកងតបយាធីសែលណាអាសក់ឈាមសយើងណាសម្រាប់ប្រឆាំងអ្វីដែលប្លែកពីដើមប្លែកគឺមេរោគប៉ុន្តែឥឡូវគេបង្រៀនវាឲ្យប្រឆាំងនឹងមេរោគអូគេកោសិកាមហារីកមកអានឹងល្អគឺថាចាស់ជឿលឿនចောင်းបងប្អូនដឹងណាខ្ញុំជជែកធ្លាប់បានដងដែរណាអានេះគាត់និយាយលេងបន្តិចទៀតណាបងប្អូនដូចមហោបាខ្ញុំនិយាយឲ្យមហោបាគឺថាជួយការពារបងប៉ុន្តែលើកលែងពូជអានេះគេមិនរួចណាមហោបាជួយបន្លែផ្លែឈើអស់នឹងអីគ្រប់យ៉ាងណាញ៉ាំត្រីច្រើនញ៉ាំខ្លាញ់ត្រីខ្លាញ់ជំនួយល្អនឹងទៅសួរសតការីរបស់ចាំនិតទៅគឺជួយពីចាំបើថាយើងអ្នកធ្វើការរវល់ពេកអត់មានពេលញ៉ាំបាយយើងទៅអូហ្វិសកន្លះម៉ោងញ៉ាំបាយអត់មានពេលញ៉ាំបន្លែផ្លែឈើអីស្រួលទេអាហ្នឹងយើងលេបថ្នាំចោះអត់មានអីអាហ្នឹងលេបអាវីតាមីនបែបអីណាបើអាចទៅយកទៅធ្វើពីនឹងទៅស្រេចខ្ញុំដូចព្រលឹមឡើងមកញ៉ាំទៅយកបាយទៅរៀបចំឲ្យអស់ផ្លែឈើបន្តិចទៅបន្លែនេះនោះបន្តិចណាមានគ្រប់យ៉ាងឲ្យសុបាយញ៉ាំយើងមានមុខបន្តិចៗគឺសុបាយញ៉ាំដូចជប៉ុនញ៉ាំហូបគីងបន្តិចតាមពិតឲ្យយើងសុបាយខួរក្បាលអីសុបាយក៏មកមើលទូរស័ព្ទម្នាក់មើលហើយពញ្ញាំតាមពិតអានឹងគ្រោះថ្នាក់ទៅវិញអាគូក្បាលនេះវាអត់នេះវាទៅគិតអានេះវិញអាការរំលាយអាហារវាអត់ល្អទៅវិញវាទឹកមាត់ក៏អត់ចេញច្រើនទឹកកាពះក៏អត់ចេញណាពួកយើងភ្លេចអាក្លិនឈ្ងុយឆ្ងាញ់អស់ខំធ្វើពីផ្ទះមកឪពុកម្ដាយធ្វើឲ្យញ៉ាំឬក៏យើងតែវាភ្លេចអស់ទៅជានេះម្ល៉េះការរំលាយអាហារក៏មិនល្អអានឹងធ្វើបាបខ្លួនឯងទៀតអាការញ៉ាំរវល់ស្អីក៏មកបាល់ហ្វូនូមើលហើយចំរឿងនេះគិតអង្គុយមើលឡាយមហូបនឹងឆ្ងាញ់ពីជប៉ុនហ្នឹងអូគេដាក់បន្តិចអានេះបន្តិចអានោះបន្តិចអានោះគឺថាចិត្តសบายហ្មងចេញសិតតែចិត្តសบายខួរក្បាលហ្មងឃើញណាមហូបអាចឆាញ់ឆាញ់ទៀតណាមកមហូបអាចដែលយើងញ៉ាំតែអត់ដែលខ្ញុំនិយាយបាត់នេះគឺការពីច្រើនណាគឺថាញ៉ាំបន្លែផ្លែឈើឆ្ងាញ់ហ្នឹងឯងជួយការពីមហារីកបង្កមហារីកមាត់មហារីកបំពង់បាយមហារីកកាពះមហារីកដោះមហារីកសួតនិងមហារីកពវៀនធំយើងអត់ជើងស្រួលតែស្រួលរាល់ថ្ងៃចេញអស់អាលីងអាលីងហើយហើយយើងញ៉ាំមកប្រវាយតិចទៀតនៅវិសុកនេះសម្បូរវាមានជាតិមេរោគល្អទៀតគឺយើងល្អហើយបើប្រសិនជាយើងអត់មានពូជជាមេរោគមហារីកអីទេណាបងប្អូនម្ល៉េះវាមានក្បួនខ្នាតពេទ្យគេថាមួយថ្ងៃអ្នកឯងត្រូវញ៉ាំយ៉ាងតិចណាយ៉ាងតិច5សឺវវិជ្ជាតបុមកសឺវគេគឺមកកំប៉ុងអញ្ចឹងថាចេះមកចានអញ្ចឹងណាត្រូវ5សឺវរបស់ផ្លែឈើអត់ប្រឡែ2សឺវរបស់ផ្លែឈើយល់ពីសើវ៉ៃមក Google មកសើវត្រូវប្រមាណក្រាមឬក៏ប្រមាណតែអូណាវាមានប្រាក់របស់យើងព្រោះយើងញ៉ាំឲ្យច្រើនអស់ហ្នឹងទៅវាល្អមែនពីសើវផ្លែជើងខ្ញុំ3 4សើវក៏ល្អទៀតបើខ្លះយើងលេបចូលខ្ញុំលេបចូលអាហ្នឹងណាយល់អាហ្នឹងតែការពារមហារីកបងប្អូនចង់បញ្ចប់លឿនតិចខ្ញុំអត់និយាយនេះទេអំពីនេះពាក្យវិទ្យាសាស្ត្រច្រើនពេកអំពីរឿងអេនហ្សាមអីមិនកកើតមហារីកណាខ្ញុំបែបបញ្ចប់ហើយបញ្ចប់ប៉ុណ្្នឹងចុះមានអីច្រើនទៀតខ្ញុំបែបបន្ថយទៅចុះមានចប់ប៉ុណ្្នឹងខ្ញុំនិយាយឲ្យអា free radical ក៏ហើយអស់ហើយអាចិត score ចិត្តកាហ្វេឥឡូវនិយាយរឿងនេះបន្តិចទៅចុះរឿងមហូបអាហារដែលយើងជួយចិត្តញ៉ាំរាល់ថ្ងៃកាហ្វេអីណាមើលមានការលំបាកបន្តិចណាមួយមួយកាហ្វេថាល្អដល់បេះដូងល្អអីល្អអានោះពិបាកទៀតខ្ញុំជួយចិត្តថា moderation កុំច្រើនពេកកុំតិចពេកអានោះខ្ញុំប្រាប់ទៅត្រង់ចឹងណាអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវថាអូញ៉ាំកាហ្វេល្អណាស់អានឹងរូបបានយូរកងចាំមិនសូវភ្លេចភ្លាំងឯងការសិក្សាមួយទៀតធ្វើ
ធ្វើឲ្យអាកាហ្វេវាជាជាតិស្ទីមូលិនធ្វើឲ្យមានការប៉ះពាល់ដល់ខួរក្បាលយើងក្នុងការអរម៉ូនខួរក្បាលយើងមិនដល់ស្មានដែរមកខ្ញុំចូលចិត្តផ្លូវកដាលកុំជឿមិនជាងជាងច្រើនពេកកាហ្វេមួយថ្ងៃមកកែពីអីទៅហើយកុំខ្លាំងពេកណាហើយជាតិមួយទៀតជាតិទឹកដោះគោក៏យើងទីងទួយទៅច្រើនពេកការសិក្សាលើកថាជាតិទឹកដោះគោខ្លះចូលចិត្តតែឈីទឹកដោះគោបាក់ទ័រយកអីច្រើនពេកណាអស់ហ្នឹងគេថាអត់ល្អវិញទៀតជាបំប្រាំងជនជាតិសាសសក់សមវាតែងតែមានបញ្ហាច្រើនជាងយើងណានិយាយមហារីកវៃឥឡូវគេមើលឃើញអាជាតិប្រអាជាតិដេរីហ្នឹងតែច្រើនពេកអត់ល្អទៅវិញពីដើមល្អលើតែអត់ល្អស្មៃយើងថាអូងុតទឹកដោះគោឬក៏តាមទឹកដោះគោអានោះអត់អីទេហ្នឹងស្រកក្រាបវាផឹកជ្រៅអីហ្នឹងអត់ល្អវិញអញ្ចឹងស្អីស្អីមកទៅផ្លូវកណ្ដាលទៀតអា gluten អញ្ចឹងយើងបាយញ៉ាំបាយអត់អីវិញអានេះខ្ញុំនិយាយបន្តិចទៅអានការសិក្សាវាមិនទាន់ 100% ទេយើងញ៉ាំបាយយើងវាជាជាតិបាយទេវាអត់មានជាតិ gluten ទេអាជាតិសាលីក្រៅស្រូវសាលីដែលមានជាតិ gluten ណាបងប្អូនអញ្ចឹងបាយយើងក៏ញ៉ាំដែរសម្រិតទៅអស់សម្រូបទៅបងប្អូនញ៉ាំសម្រូបល្អជាងហើយកុំច្រើនពេកដែរឡើងវាដល់ឃើញអញ្ចឹងទឹកក្រូចកស្ករណានំផ្អែមតែមិនផ្អែមមុតទេមិនបានមិនផ្អែមអានេះយើងបង្កើទាំងអស់តែខណ្ឌថាវាច្រើនជាតិស្ករច្រើនពេកអានេះអីក៏ទៅជាស្ករដែរបងមិនមែនតែផ្អែមបានស្ករស្ករសបានស្ករសណាបាយក៏ទៅជាស្ករទលុងក៏ទៅជាស្ករចេកក៏ទៅជាស្ករអីក៏ទៅស្ករដែរតែផ្លែឈើពីគេស្ករតិចដូចយ៉ាងស្រូប៊េរីដូចយ៉ាងអីវាមិនសូវមានច្រើនតែបើយើងលេងទូរ៉េនច្រើនច្រើនអូអាយលេងមកដាស់មកចៃមកអស់មកដៃម្នាក់ឯងទូរ៉េន3 4ហ្នឹងអានោះវាជារឿងផ្សេងទៀតណាចិត្តស្ករវាច្រើនពេកយល់ណាហើយចិត្តស្ករផ្លែឈើមួយមួយក៏គ្នាទៀតអាខ្លះវាមានកុំនិយាយវាឆ្ងាញ់បាក់បងប្អូនវិញអាមួយវាឆាប់ជ្រាបចូលមួយវាជាប់គ្នាច្រើនណានៅជាភាសាអញ្ចឹងណារឿងដែលស្អីក៏ដោយដែលគេហៅ sugary food ណាដូចបងប្អូនដឹងស្អីកាហ្វេវាដាក់កាហ្វេសុទ្ធខ្មៅមិនអីហ្មងបងប្អូនតែដាក់ត្រកូលតិចមិនដល់កាហ្វេស្ករទៀតកាហ្វេយើងអាកាហ្វេទឹកដោះគោទឹកកកវ៉ាវអាទឹកដោះគោខាប់ខាប់កំប៉ុងស្ករផ្អែមដល់អាហ្នឹងអស់ចាណាស់ណាបាទអាហ្នឹងបញ្ហាដែរតែច្រើនពេកទេបងប្អូនណាខ្លាញ់វាមាន2យ៉ាងខ្លាញ់ពីអបរាំងវាហៅតែ fatty អា good fat និង bad fat ណាយើងផ្សេងយើងខ្លាញ់និងប្រេងមានយ៉ាងដែរវាចូលចិត្តឲ្យយើងញ៉ាំប្រេងយើងថាប្រេងកំថាតាមវាប្រេងល្អដូច olive oil ដូចប្រេងដូងប្រេងស្លែកប្រេងអីណាប្រេងអីហ្នឹងអាហ្នឹងល្អតែវាអត់ឲ្យយើងចូលចិត្តញ៉ាំអាខ្លាញ់អាខ្លាញ់អាក្រក់យើងហៅថាខ្លាញ់អាក្រក់វាហៅអាខ្លាញ់អាក្រក់អាខ្លាញ់ល្អណាខ្លាញ់ក្អោខ្លាញ់គោខ្លាញ់ជ្រូកខ្លាញ់ស្អីស្អីនឹងខ្លាញ់ឈាមនឹងកុំអាចស្ទែងស្វែតទៀតឥឡូវគេធ្វើម៉ាជូរីននេះគេធ្វើឲ្យនេះអានឹងក៏ល្អនឹងញ៉ាំច្រើនវិញទីទួយមិនអីទេបងប្អូនហើយទឹកក្រូចអូស្ត្រាលីអាមេរិកហៅសូដាហើយយើងហៅទឹកក្រូចនេះណាសូមទ្រីងកុំតមទៅសូរ៉ាមេរ៉ៃក៏តមទៅបងប្អូនណាសាច់យើងចាំតិចត្រីញ៉ាំច្រើនវិញអានេះអានេះតាមយោបល់ខ្ញុំណាញ៉ាំត្រីច្រើនសាច់តិចសាច់នេះគេញ៉ាំបន្តិចកុំច្រើនពេកព្រោះត្រូវការជាដាច់អីពិសាចដែរបងប្អូនណាហ្នឹងហើយញ៉ាំទឹកឲ្យបានច្រើនបន្តិចដើម្បីអ្វីដើម្បីជួយលាងលាងជាតិពុលពីខ្លួនយើងឯងយល់ទេបងប្អូនហ្នឹងញ៉ាំជាតិញ៉ាំទឹកទៅក៏ល្អម្យ៉ាងច្រើនទេមិនមែនច្រើនណាស់ណាកុំតែឡើងទៅហល់10នាទីរោទគុណម្ដងអាហ្នឹងក៏មិនល្អដែរយើងញ៉ាំតែមួយមួយស្រែកទេណាខ្ញុំមួយថ្ងៃបាយ1លីត្រអីយ៉ាងច្រើនពួកខ្ញុំតែញ៉ាំច្រើនតបជើងច្រើនមានន័យថាកលៀនខ្ញុំអាចស្រូបជាតិទឹកបកមកប្រើប្រាស់មកវិញបានយើងអត់សូវស្រេកទឹកអានេះក៏ម្យ៉ាងដែរបងប្អូនណា